สุดๆបងប្អូនតោះឥឡូវយើងបន្តវិញ្ញាសាយើងនេះយើងចូលលោកគ្រូចូលវិញ្ញាសាថ្មីហើយគឺវិញ្ញាសាដែលប្រឡងសិស្សបកាយទូទាំងប្រទេសនៅឆ្នាំ1991ប៉ុន្តែជាវិញ្ញាសាប្រឡងលើកទី2អញ្ចឹងបងប្អូនចាប់ដើមមើលណាលំហាត់នេះស្រួលទេណាប៉ុន្តែយើងត្រូវដឹងរឿងវាដឹងពាក់ព័ន្ធនឹងលំហាត់នឹងបែបលក្ខណៈជាវិភាសាតម្លៃ m គេហៅថាតម្លៃ m ជាតម្លៃប៉ារ៉ាម៉ែត្រគេហៅអញ្ចឹងហ្នឹងតម្លៃលំហាត់ហ្នឹងសម័យកាលហ្នឹងអថេវាអញ្ញត្តិវាគឺ x ទេអញ្ញត្តិវា x ប៉ុន្តែគេដាក់តម្លៃ m មួយទៀតជាចំនួនមិនស្គាល់ហ្នឹងយើងអាចកំណត់បានថាយើងអាចនិយាយបានថា m ហ្នឹងជាប៉ារ៉ាម៉ែត្រអូខេអញ្ចឹងយើងកំណត់តម្លៃ m ដែលនាំឲ្យសម័យកាលមិនអាចមានអញ្ចឹងរឿងដែលបងអូនមិនយល់ដែលបងអូនមិនស្គាល់មិនអាចដោះស្រាយបានដោយសារអីគេដោយសារអូនអត់យល់ហើយពាក្យនេះអត់ដែលធ្លាប់ធ្វើពីមុនមកអូនអត់ដែលដឹងថាមិនទៅដែលធ្វើឲ្យសម័យកាលមិនអាចមានអញ្ចឹងលក្ខណៈរបស់សម័យកាលនេះអូនពិនិត្យមើលនេះពិនិត្យមើលលើអថេ x ពិនិត្យមើលលើអថេ x នេះមានដឺក្រេប៉ុន្មានអូនដឺក្រេប៉ុន្មានមានស្វ័យគុណណាដឺក្រេហ្នឹងគឺស្វ័យគុណនៅពីលើហ្នឹងនីទុសនពីលើអថេ x ហ្នឹងដឺក្រេប៉ុន្មាននីទុសនវាប៉ុន្មាននីទុសន1មែនទេបើនីទុសន1មានន័យថាសម័យកាលហ្នឹងគឺជាសម័យកាលដឺក្រេទី1អូនយល់ហ្នឹងអានេះជាសម័យកាលដឺក្រេទី1ទេមិនមែនជាសម័យកាលដឺក្រេទី2ទេអញ្ចឹងងាយទេបើសម័យកាលដឺក្រេទី1អញ្ចឹងសម័យកាលដឺក្រេទី1វាមានតម្រងទូទៅវាអញ្ចឹងលំហាត់ហ្នឹងវាពឹងផ្អែកទៅកន្លែងនេះចាំមើលលោកគ្រូនិយាយពីលក្ខណៈរបស់សម័យកាលអូនកត់នេះទុកអូនកត់អានេះសម័យកាលដឺក្រេទី1សម័យកាលដឺក្រេសម័យកាលដឺក្រេទី1មាន1អញ្ញត្តិមាន1អញ្ញត្តិមានរៀងទូទៅអូនកត់អានឹងទុកណាមានរៀងទូទៅវាគឺ a x ស្មើ b សម័យកាលដឺក្រេទី1មាន1អញ្ញត្តិរៀងទូទៅវា a x ស្មើ b អង្គទី1គឺមានឬអ្នកខ្លះគេសេចេះក៏បានដែរអូនពេលខ្លះគេសេ a x បូក b ស្មើ c អញ្ចឹងក៏បានយើងកាលថ្នាក់ទី7គេសេតម្រងចេះ a x បូក b ស្មើ c ណាពេល b ហើយ c ហ្នឹងវាជាចំនួនថេយើងអាចបោះមកស៊ីសងគ្នាបានអញ្ចឹងយើងអាចដាក់តែប៉ុណ្ណេះក៏បានដែរដើម្បីឲ្យងាយភាសាអញ្ចឹងសម័យកាលដឺក្រេទី1មាន1អញ្ញត្តិរៀងទូទៅវានៅសល់ប៉ុណ្ណេះងាយស្រួលនិយាយគ្នាព្រោះជាទូទៅយើងដោះស្រាយដល់ពេលដំណាក់កាលចុងក្រោយគឺនៅសល់នេះរៀងទូទៅសម័យកាលបែបនេះអញ្ចឹងអូនត្រូវដឹងសម័យកាលដឺក្រេទី1មាន1អញ្ញត្តិរៀងទូទៅវាបែបនេះបើសម័យកាលដឺក្រេទី2រៀងទូទៅវាចេះ a x ការ៉េនេះដឺក្រេទី2បូក bx បូក c ស្មើ0សម័យកាលដឺក្រេទី1រៀងទូទៅវាដូចលោកគ្រូបានសេមិញ a x បូក b ស្មើ c ក៏បានស្មើ0ក៏បានដែរកន្លែងហ្នឹងអញ្ចឹងអាហ្នឹងវាជាចំនួនថេបើពេលយើងបោះមកនេះដក b ណាអញ្ចឹងដើម្បីងាយភាសាគេសេបែបនេះវិញរៀងទូទៅដូចលោកគ្រូបានប្រាប់មិញរៀងទូទៅចេះ a x ស្មើ b អូខេអញ្ចឹងវាមាន4ករណីដែលត្រូវពិភាក្សាភាសាលើមេគុណអានេះមេគុណ a មេគុណ b នេះបាទនេះវិញមេគុណមាន3 1 2 3មេគុណ a មេគុណ b មេគុណ c អញ្ចឹងយើងមើលវិភាសាណាវិភាសាបើនេះករណីណាបើសិនជា a មេគុណ a នេះមេគុណ a នេះខុសពី0 a ខុសពី0និង b ក៏ខុសពី0ដែរអញ្ចឹងសម័យកាលហ្នឹងមានរឹសអូនកត់អាហ្នឹងទុកអូនណាកត់អាហ្នឹងទៅណាបានចេះបានយល់កាន់តែច្បាស់សម័យកាលហ្នឹងមានរឹសមានរឹសតែមួយគត់គឺមានរឹសវា a ហ្នឹងខុសពី0មានន័យថា a ហ្នឹងជាចំនួនខុសពី0មានលេខមានចំនួនគត់ relative ជាចំនួនអីក៏ដោយឲ្យតែខុសពី0បើចំនួនគត់ក៏បានចំនួនទស្សភាគចំនួនភាគស្អីក៏ដោយនិយាយរួមឲ្យតែខុសពី0ហើយ b ហ្នឹងក៏ខុសពី0ដែរ b ហ្នឹងលេខអីក៏ដោយលេខណាលេខណីដកចង់អវិជ្ជមានចង់វិជ្ជមានចង់ចំនួនទស្សភាគចង់ប្រភេទស្អីក៏ដោយឲ្យតែជាចំនួនខុសពី0អញ្ចឹងសម័យកាលហ្នឹងអានេះក៏ខុសពី0អានេះក៏ខុសពី0សម័យកាលហ្នឹងមានរឹសគឺមានរឹសមួយគត់គឺយើងទាញ x ទៅមិនបោះមេគុណ a មកខាងដែរអញ្ចឹង x ស្មើ b ចែក a មែនទេអូនមែនទេ x ស្មើ b ចែក a ហ្នឹងដោយសារអីគេដោយសារ a ខុសពី0 b ខុសពី0ទៅមានតែបើមាន4ករណីអូនអាហ្នឹងតែបើ a ខុសពី0ដែរ a ខុសពី0ប៉ុន្តែ b ស្មើ0មានន័យថាកន្លែងហ្នឹងជាលេខ0ណាបើសិនជា a ខុសពី0 b ស្មើ0អញ្ចឹងសម័យកាលក៏នៅតែមានរឹសដែរមានរឹសតែមួយគត់ដដែលរឹសតែមួយគត់មានរឹសតែមួយគត់គឺអីគេ
គឺ x ស្មើ0មានឬតែមួយគត់គឺ x ស្មើ0 x ក៏នៅតែស្មើ b តាមពិតទៅឥឡូវហ្នឹងតាមពិតទៅក៏ x ក៏នៅតែស្មើ b លើ a ដែរប៉ុន្តែ b ហ្នឹងវាជាលេខ0ណាបើសិនជា b ហ្នឹងជាលេខ0អូនគិតពិចារណាមួយអូនគិត a ហ្នឹងខុសពី0លោកនិយាយខាងលើហើយខុស0លេខអីលេខទៅណាb ស្មើ0បើ b ស្មើ0មានន័យថាកន្លែងអង្គទី2ហ្នឹងជាលេខ0អង្គទី2លេខ0ទាញរក x យើងមិនបោះ a មកមិន0ចែក a 0ចែក a មិនស្មើ0 0ចែកនឹងមួយចំនួនស្មើ0អូនអាហ្នឹងអូនយល់ឡើយហ្នឹងអត់ឧទាហរណ៍ជា a ខុសពី0ឧទាហរណ៍ថា2ឧទាហរណ៍លេខ2 2x ស្មើ0មែនទេទូ b ស្មើ0ឡើយណាទូ b ស្មើ0អញ្ចឹងអូនទាញរក x នាំមក x មិនស្មើ0ចែក2ហើយ0ចែក2ស្មើ0 0ចែកមួយចំនួនស្មើ0អញ្ចឹងចម្លើយនឹងស្មើ0ណាតាមពិត b លើ a អញ្ចឹងដូចតែគ្នាទេឡើយហ្នឹងប៉ុន្តែចម្លើយវាគឺ0ហ្នឹងចំពោះករណី a ខុសពី0 b ស្មើ0ចុះបើ a ស្មើ0ណា a ខុសពី0ភាសាហើយបើ a ស្មើ0ប៉ុន្តែ b ខុសពី0 b ខុសពី0អញ្ចឹងសមីការមិនដែរសមីការគ្មានរឹសទេសមីការគ្មានរឹសហេតុអីបានគ្មានរឹសឬក៏មិនអាចមានសមីការឥឡូវណាបើ a ស្មើ0 b ខុសពី0គ្មានរឹសឬក៏នេះកន្លែងហ្នឹងมันអាចមានដែលតែសមីការมันអាចមានឬក៏សមីការដែលมันអាចមានសមីការអូនគិតជាក់ស្ដែងមកឧទាហរណ៍ថានេះ b ខុសពី0ណា b ខុសពី0ឧទាហរណ៍ b ខុសពី0គឺ b លេខ5ឧបមាអញ្ចឹងខុសពី0លេខអីលេខណាខុសពី0ណាលេខ5ចុះហើយចុះដល់ពេលមេគុណ a ស្មើ0មេគុណ a ស្មើ0ឡើយហ្នឹងមិន0មែនទេឡើយហ្នឹងមិន0 0គុណ x 0គុណ x 0ហ្នឹងអញ្ចឹងហើយ0ស្មើ5ពិតដែរ0ស្មើ5ពិតដែរឬក៏យើងគិតពិចារណាបើ0គុណ x កន្លែងហ្នឹង0អត់មានតម្លៃអធិ x មិនខ្លាយជាសមីការកើតមិនណាអូនពិចារណាកន្លែងហ្នឹងហើយចុះលោកគ្រូថាគ្មានឬឧបមាថាឥឡូវឧបមាទុក0អញ្ចឹងចុះទុក0វានៅអញ្ចឹងជាមេគុណចុះអូនទាញរក x នាំឲ្យ x មិនស្មើ5ចែក0ចុះមួយចំនួនចែក0មិនគ្មានន័យមែនទេអូនលោកគ្រូអ្នកគ្រូយើងដែរប្រាប់អញ្ចឹងមួយចំនួនចែក0វាគ្មានន័យអញ្ចឹងកន្លែងហ្នឹងអូនយល់កន្លែងហ្នឹងអូនចាំអញ្ចឹងមានន័យថាសមីការហ្នឹងគ្មានរឹសណាដោយសាររឹសវាគ្មានន័យឬមានន័យថាគ្មានតម្លៃលេខណាដែលមកជំនួសឲ្យសមីការហ្នឹងទៀងទាត់សមីការ ax ស្មើ b ax ស្មើ b បើ a មេគុណ a ជាលេខ0អូនរកតម្លៃណាក៏យកមកជួសជុលវាអត់ពិតដែរឧទាហរណ៍ថាសមីការនេះលោកឧទាហរណ៍យ៉ាងនេះ 0x ស្មើ5 0x ស្មើ5អូនឯងអង្គុយរើសលេខមើលលេខ x ណាអង្គុយរើសលេខ x អូនឯងរើសលេខអីយកមកដាក់មកទៀងទាត់សមីការហ្នឹងវាពិតទេវាអត់ពិតទេដាក់លេខអីក៏មិនពិតដែរដាក់ x នឹងលេខ5មែនទេ5គុណ0 0ហ្នឹងអញ្ចឹង0អង្គទី1ធ្វើម៉េចស្មើលេខ5អង្គទី2វាអត់ពិតអញ្ចឹងមានន័យថាវាអាចមិនមានសមីការគ្មានសមីការទេបើសិនជាមេគុណ a នឹង0មេគុណ a 0អានេះវាគុណទៅវាគ្មានគុណទៅវា0វាអត់ពិតនេះគ្មានអូនយល់ឡើងហ្នឹងអូនពិភាក្សាលោកគ្រូនិយាយជួនកាលអត់ចំគោលដៅអ្វីដែលបងអូនស្ដាប់អញ្ចឹងអូនគិតពិចារណាខ្លួនឯងជាក់ស្ដែងផងអូនគិតសពគិតជាក់ស្ដែងអូមែនហើយណាបើសិនជា0គុណ x វា0វាមិនអាចស្មើនឹងចំនួនណាមួយបានទេវាមិនអាចស្មើចំនួនណាមួយ0វាមិនអាចស្មើចំនួនអីផ្សេងបានទេណាអញ្ចឹងវាអត់ពិតទេអង្គទី1សមីការវាមាន2អង្គយើងពិភាក្សាលេខសមីការមាន2អង្គដូចលោកបានធ្លាប់ប្រាប់វាដូចជាចិញ្ចីអញ្ចឹងណាចិញ្ចីអង្គសងខាងវាមានលំនឹងអញ្ចឹងធ្វើឲ្យវាមានលំនឹងតែបើមួយនេះ0ហើយមួយនេះអត់0វាធ្វើមិនមានលំនឹងវាធ្ងន់មកខាងហ្នឹងមែនទេឬក៏វាស្រាលមកខាងភាសានេះអវិជ្ជមានវាតូចជាងវាធ្លាក់ចុះអូខេអញ្ចឹងអត់ស្មើគ្នាអញ្ចឹងវាមិនមានលំនឹងវាគ្មានឬគ្មានសមីការមេគុណ a ស្មើ0គ្មានសមីការមួយទៀតករណីមួយទៀតបើ a ស្មើ0ដដែលប៉ុន្តែ b ក៏0ដែរ a ក៏0 b ក៏0អញ្ចឹងពេលដោះស្រាយលំហាត់សមីការគឺអាចជួប4ស្ថានភាពហ្នឹង4ស្ថានភាពជួបប្រកាសជាជួបណាបើសិនជាអូនដោះស្រាយលំហាត់1 2វាអាចជួបតែករណីលើករណីនេះអាខាងនេះអត់សូវបានជួបអញ្ចឹងបើអូនដោះស្រាយបានច្រើនលំហាត់វាគង់តែមានលំហាត់ណាមួយគេដាក់ឲ្យយើងជួបហើយអូខេអញ្ចឹងបើសិនជា0ទាំងពីរអូនពិចារណាមើលបើសិនជាអង្គទី1 a មេគុណ a នេះក៏0មេគុណ b ក៏0មិនដែរអូនវិភាគសាលេងមកជាក់ស្ដែងមើល x លេខប៉ុន្មានលេខ x លេខ1មែនទេ1គុណ0 0ស្មើ0ពិតទេអញ្ចឹងសួរថាសមីការហ្នឹងមានរឹសទេមានលេខ1ជារឹសរបស់សមីការ
ត្រូវលោកគ្រូថា x ស្មើ1ជារឹសសម័យកាលត្រូវ x លេខ1ត្រូវព្រោះលេខ1យកមកជំនួសទៅវាផ្ទៀងផ្ទាត់1គុណ0 0ដែរ0ស្មើ0អង្គទី1ក៏0អង្គទី2ក៏0វាមិនពិតត្រូវទេចុះអ្នកផ្សេងគេថាលោកគ្រូថា x ស្មើ1តែអ្នកផ្សេងគេថាហីលោកគ្រូខ្ញុំថា x ស្មើ2បានដែរអត់2ក៏បានឧស្សាហ៍ដាក់លេខ2 2គុណ0 0មែនទេអញ្ចឹង0ស្មើ0ពិតអញ្ចឹងអ្នកខ្លះគេថាលេខ3អ្នកខ្លះគេថាលេខដក5អ្នកខ្លះគេថាលេខប្រមាណលេខ0ដែរអ្នកខ្លះគេថាលេខ0អញ្ចឹងលេខណាក៏ពិតអញ្ចឹងមានន័យថាសម័យកាលនេះមានរឹសច្រើនរាប់មិនអស់សម័យកាលនេះមានរឹសកំណត់មិនបានសម័យកាលមានរឹសច្រើនរាប់មិនអស់ឬកំណត់មិនបានរាប់មិនអស់មានរឹសរាប់មិនអស់អូនចឹងកូនកត់អាហ្នឹងសំខាន់ណាសំខាន់មែនតើក្នុងការដោះស្រាយសម័យកាលដែលពាក់ព័ន្ធទៅនឹងសម័យកាលបែបលក្ខណៈវិភាសាតម្លៃ m ជាប៉ារ៉ាម៉ែត្រនេះអូនកត់ទុកតោះឥឡូវលោកគ្រូចាប់ផ្ដើមដោះស្រាយអញ្ចឹងលោកគ្រូបានស្រង់ប្រធានលំហាត់រួចហើយអញ្ចឹងចាប់ផ្ដើមដោះស្រាយណាអញ្ចឹងដោះស្រាយគេធ្វើម៉េចអូនតើគេដោះស្រាយធ្វើម៉េចដោះស្រាយគឺលំហាត់នេះគឺមិនទាន់ចូលរៀនសម័យកាលទូទៅទេមិនទាន់ចូលរៀនទូទៅទេអញ្ចឹងលំហាត់ដោះស្រាយសម័យកាលជារឿយអូនដែលចាអារម្មណ៍អូនដែលចាអារម្មណ៍ដោះស្រាយសម័យកាលពីមុនមកដោះស្រាយសម័យកាលអត់មានតម្លៃ m ជាប៉ារ៉ាម៉ែត្រអញ្ចឹងអត់មានតម្លៃអថេ m មានគ្រាន់តែមានអថេ x តែមួយអញ្ចឹងតែអូនមានចាអារម្មណ៍ថាយើងពេលដែលយើងធ្វើហ្នឹងគឺយើងធ្វើយ៉ាងម៉េចគឺយើងធ្វើដើម្បីឲ្យចូលរៀនចុងក្រោយនេះដោះស្រាយសម័យកាលពីមុនអូនចាក់សម័យនឹកឃើញមើលដោះស្រាយសម័យកាលពីមុនមានលេខហោហែអញ្ចឹងវែងអញ្ចឹងដល់ពេលបងអូនធ្វើគឺស៊ីសងពង្រួញចុះបោះលើកតួមានអញ្ញត្តិទៅអង្គខាងមែនទេបើលើកតួមានអញ្ញត្តិទៅអង្គខាងតួអត់អញ្ញត្តិអង្គខាងបានបដូរអង្គយ៉ាងម៉េចបើមានភាគបែងតម្រូវភាគបែងលុបភាគបែងចោលយ៉ាងម៉េចអូនធ្វើជាហោហែប៉ុន្តែដល់ចុងក្រោយចេញរៀងទូទៅអញ្ចឹងសម័យកាលគឺគេធ្វើអញ្ចឹងធ្វើពីមុនមកគឺពង្រួញឲ្យនៅសល់តែរៀងទូទៅសល់រៀងតែ ax ស្មើ b នេះបញ្ជូនអង្គទី1ឲ្យមានអញ្ញត្តិមកអស់ស៊ីសងគ្នាអង្គបោះមកអង្គទី2តួដែលអត់អញ្ញត្តិមកអង្គទី2តួដែលអត់តួជាចំនួនថេមអង្គទី2ស៊ីសងទៅលេខនៅសល់តែអញ្ចឹងឃើញទេអូននឹកឃើញមកគិតទៅអញ្ចឹងមែនដូចលោកគ្រូបាននិយាយអញ្ចឹងដល់ពេលដល់ឡៃហ្នឹងបានយើងទីរក x ណាអញ្ចឹងអាហ្នឹងក៏ធ្វើអញ្ចឹងដែរចាស់ចាប់ដើមគុណពលាដែលមានមុខកញ្ចក់mx ដក 2x អូនលេខ2នេះពេលគុណពលាអូនកុំភ្លេចគុណពលាជាគុណចូលទាំងពីរតួខាងក្នុងមាន2តួគុណចូល2តួបើមាន3គុណចូល3អញ្ចឹងវាទៅជាដកគុណទាំងសញ្ញានេះផងមានសញ្ញាដកនេះគុណវាដក 2m នេះ x ដកអូននេះអានេះជារឿងមួយដែររឿងគេដាក់បន្លំយើងដែរបន្លំធ្វើឲ្យយើងខុសអូនមួយចំនួនគឺខុសមែនណានេះអាការ៉េអូនមើលពិនិត្យមើលឲ្យច្បាស់ណាការ៉េនេះគឺការ៉េនៅលើលេខ1ទេគឺលេខ1ស្វ័យគុណ2ទេមិនមែនដក1ទេអូនខ្លះច្រឡំចេះច្រឡំអាគេសេលេខដក1ចេះអានេះទៅលទ្ធផលចេញបូក1តែអានេះវិញលទ្ធផលចេញដក1ដដែលណាលទ្ធផលមើលឲ្យច្បាស់ការ៉េនេះទៅការ៉េទាំងអស់ទៅការ៉េទាំងសញ្ញាដកនេះការ៉េតែលើចំនួនលេខ1នេះទេមិនមែនការ៉េទាំងសញ្ញាដកទេការ៉េលេខ1មានន័យថាលេខ1ការ៉េនៅតែលេខ1ដែរលេខ1ការ៉េនៅលេខ1អាសញ្ញាដកនៅមុខវានៅតែសញ្ញាដកអញ្ចឹងអូនគិតជាអាណាឡើងនឹងតិចអញ្ចឹងដក1អូខេអញ្ចឹងចាប់ដើមរុញតួដែលមានអញ្ញត្តិទៅអង្គខាងតួដែលអត់អញ្ញត្តិមកអង្គខាងអញ្ចឹងតួអត់អញ្ញត្តិនេះអត់អញ្ញត្តិទេនេះជាចំនួនជាតម្លៃមិនស្គាល់មួយទៀតទេលំហាត់របស់យើងលោកគ្រូបញ្ជាក់ពីខាងដើមខាងមុនហើយលោកគ្រូថាអថេវាគឺ x អញ្ញត្តិ x ចឹងអូនបោះអាណាមានអញ្ញត្តិ x ទៅអង្គទី1ឲ្យអស់អង្គទី2តួដែលអត់អញ្ញត្តិនេះនេះលោកគ្រូឃើញអានេះអត់មានអញ្ញត្តិ x ទេនេះដក 2m វាទៅជាបូក 2m ដក1ស្អីចិត្តទេអូនមកសេ 2m នៅខាងក្រោយចេះក៏បានដែរមានន័យថាដក1កន្លែងហ្នឹងដក1បូក 2m លោកគ្រូចេះសេចេះក៏បានរុញតួមានអញ្ញត្តិមែនវាទៅជា mx ដក 2x អានេះអូនដក x មែនទេអញ្ចឹងលោកគ្រូសុំលុបអានេះណាអូនកត់ហើយណាអញ្ចឹងបន្តអានេះមេគុណវាលេខ2អានេះមេគុណវាលេខ1អញ្ចឹងដក2ដក1ដក2ដក1វាដក3វាទៅចេះកន្លែងនេះទៅជា mx ដក 3x ស្មើដែល 2m ដក1មែនទេអត់តន់ចូលរៀងទូទៅមិញទេណារៀងទូទៅមិញសម័យកាលវា ax ស្មើ b នេះគឺមានអថេ x តែមួយទេតែអានេះមានអថេ x ដល់2អញ្ចឹងធ្វើម៉េចអូនមានកំណត់គិតឃើញថាត្រូវធ្វើម៉េចទេអូនគឺចាប់ x ជាកតាអូនច
ចាប់ x ជាកតាទៅឃើញមានអធិ x តែមួយលោកចាប់ x ជាទូទៅកាលណាចាប់ជាកតាគឺតែងតែសេមកខាងមុខប៉ុន្តែលំហាត់មួយនេះលោកសេនៅក្រោយវិញសេ x ទៅចេះវិញចាប់ x មកខាងក្រោយចេះនេះតាចេះណាចាអានេះធិ x អានេះធិ x លោកយក x ជាកតាទៅអានេះនៅសល់តែ m មែនទេអានេះនៅសល់តែ3នេះអង្គទី2វានៅដដែល 2m ដក1ហ្នឹងហើយចូលរៀងទូទៅគេណារៀងទូទៅគឺ ax ស្មើ b អញ្ចឹងកន្លែងហ្នឹងគេពិភាក្សាហ្នឹងភាសាកន្លែងហ្នឹងតម្រកតម្លៃ m ដែលនាំឲ្យសមីការมันអាចមានអញ្ចឹងលោកគ្រូសរសេរទាំង4ចំណុចមិញលក្ខខណ្ឌទាំង4អូនមើលលាក់ចូលលក្ខខណ្ឌមួយណាដែលលោកគ្រូសរសេរកន្លែងលុបមិញលក្ខខណ្ឌមួយណាដែលมันអាចមានសមីការដែលសមីការដែលมันអាចមានសមីការហ្នឹងបញ្ជាក់ថាសមីការគ្មានរឹសมันអាចមានសមីការអញ្ចឹងអូនមើលកន្លែងណាគឺកន្លែងនេះមែនទេកន្លែងនេះកន្លែងនេះគឺកន្លែងមេគុណ a មេគុណ a វាយ៉ាងម៉េចមេគុណ a វាស្មើ0មែនទេអូនចាំកន្លែងហ្នឹងលោកគូកត់ហ្នឹងអញ្ចឹងដើម្បីឲ្យសមីការហ្នឹងនេះកំណត់តម្លៃ m ដែលសមីការហ្នឹងมันអាចមានលុះត្រាតែអញ្ចឹងយើងសេបញ្ជាក់កន្លែងហ្នឹងសមីការសមីការมันអាចមានលុះត្រាតែម៉េចអូនត្រាផ្លេចដាក់ស្អាលុះត្រាតែម៉េចអូនលុះត្រាតែមេគុណa លុះត្រាតែមេគុណ a វាm ដក3ស្មើ0ណា m ដក3ស្មើ0ទាញឲ្យ m នាំ m ស្មើ3ហើយមេគុណ b មិនដែរចុះមេគុណ b ឡើងនេះមេគុណ b ហ្នឹងគឺត្រូវតែខុសពី0បើ b ស្មើ0ដែរសមីការហ្នឹងមានរឹសច្រើនរាប់មិនអស់ណាបើ b ស្មើ0ដែរនេះសមី b ខុសពី02m ដក1ខុសពី0អញ្ចឹងទាញឲ្យ m អូនទាញឲ្យ m ខុសពីប៉ុន្មាន m ខុសពី1/2លោកទាញកាត់អូនយ៉ាអត់ចេះទាញណាមុនបងគេបោះដក1មកខាងនេះដក1បោះទៅបូក1អញ្ចឹងមានន័យថា 2m ខុសពី1កន្លែងណានេះបោះលេខដក1មកចេះបូក1 0 0បូក1អញ្ចឹងទាញឲ្យ m វា m 1ចែក2អញ្ចឹងប៉ុណ្ណឹងអូនលំហាត់នេះចប់ហើយប៉ុណ្ណឹងដូចនេះហ៎ដូចនេះមកដូចនេះតម្លៃ m ត្រូវរកតម្លៃ m ត្រូវរកគឺតម្លៃ m ត្រូវរកគឺ m ស្មើ3 m ស្មើ3ឬក៏ដាក់មួយទៀត m ខុសពី1/2តែ m វាស្មើ3វាខុសពី1/2ហើយណា m 3វាខុស1/2អញ្ចឹងអូនអូខេអូនយល់ណាយល់ទេយល់ហើយហ្នឹងចម្លើយធ្វើលំហាត់ចឹងអូនត្រូវចាំក្បួនវាដើម្បីដោះស្រាយលំហាត់ប្រភេទហ្នឹងចុះថ្ងៃក្រោយគេគ្រាន់តែកែប្រធានលំហាត់កំណត់តម្លៃ m ដើម្បីសមីការហ្នឹងមានរឹសច្រើនរាប់មិនអស់មានរឹសច្រើនរាប់អស់យើងកន្លែងហ្នឹងយើងធ្វើអញ្ចឹងដដែលធ្វើអញ្ចឹងកន្លែងហ្នឹងដំណាក់កាលហ្នឹងធ្វើអញ្ចឹងមកដល់កន្លែងហ្នឹងដដែលហើយភាសាកន្លែងហ្នឹងបើមេគុណ a ស្មើ0មេគុណ b ក៏ស្មើ0អាហ្នឹងមានរឹសច្រើនរាប់មិនអស់ចុះបើគេថាសមីការមានរឹសតែមួយគត់មានរឹសតែមួយគត់ធ្វើអញ្ចឹងដែរមកដល់កន្លែងដំណាក់កាលហ្នឹងអញ្ចឹង a មេគុណ a ហ្នឹងខុសពី0មេគុណ b ហ្នឹងក៏ខុសពី0អូនយល់ហើយហ្នឹងអញ្ចឹងខុសតែកន្លែងហ្នឹងបន្តិចទេនេះគេខុសកន្លែងហ្នឹងអូខេអញ្ចឹងលំហាត់ហ្នឹងលោកគ្រូសង្ឃឹមថាបងអូននឹងយល់អាចធ្វើបានដែលលោកគ្រូខំបញ្ជាក់ណាបញ្ជាក់ស្រាញជាក់បានបោះក្បាយប៉ុណ្ណឹងដែរហើយណាអូខេអូនយល់ណាហ្នឹងហើយអូខេជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នា